ជម្រាបសួរទាំងអស់គ្នាខ្ញុំបាទរតនៈស្វាគមន៍មកកាន់ខាលិចអប៊ីហើយថ្ងៃនេះគឺយើងនឹងមកនិយាយអំពីរថយន្តPickup ថ្មីដែលក្រុមហ៊ុន Ford ទៅតែបញ្ចេញរថយន្តនោះគឺ Ford M150 Lightning គឺជារថយន្តអេឡិចត្រូនិកប៉ុន្តែពីមុនមកការឆ្នាំ1990រហូតដល់ 240 HP កម្លាំងរមួល 340 ឥឡូវគឺយើងចូលមកដល់រថយន្ត Ford Lightning seri 2022 វិញចាប់ផ្ដើមមកគឺយើងនិយាយអំពីរូបរាងវាគឺ Ford បានរចនាអំពូលជា LED សុទ្ធតែម្ដងវារត់កាត់ពីឆ្វេងមកខាងស្ដាំឬពីមកខាងទៅមកខាងហ្នឹងមួយឆ្នូតតែម្ដងបើយើងមើលពីក្រោយទៅការ design វាក៏អញ្ចឹងដែរគឺវាមានភ្លើង LED ពេញដែរហើយវារត់មួយឆ្នូតកណ្ដាលពីឆ្វេងមកស្ដាំ ដោយខាងមុខដែរចូលមកដល់ខាងក្នុងគឺវាប្រើ touch screen ទំហំ 15.5 inch ហើយប្រើមុខងារ sync 4A ដែលជាមុខងារថ្មីបំផុតរបស់ Ford ចំពោះផ្នែក motor វិញគឺ Ford បានឲ្យជម្រើសចំនួន 2 គឺ standard range និង extended range standard range គឺមានកម្លាំងសេះ 426 HP កម្លាំងរមួល 775 pound feet និងអាច ប្រើប្រាស់បានចម្ងាយ 233 ម៉ែលចំណែក extended range វិញគឺមានកម្លាំងសេះ 563 horsepower កម្លាំងរមួល 775 pound feet និងអាចប្រើប្រាស់បានចម្ងាយ 300 ម៉ែលចំពោះ standard range និង extended range គឺប្រើប្រាស់ប៉ុង 2 ឬក៏យើងអាចនិយាយថា four wheel drive ហើយបើនិយាយអំពីប្រព័ន្ធជើងក្រោមរបស់វាវិញគឺវាប្រើជើងក្រោមប្រភេទ slab ប្រជៀវ ឬក៏អាចនិយាយជាភាសាអង់គ្លេសថា independent suspension ដែលធ្វើឲ្យការបើកបររបស់វាមានភាពងាយស្រួលនិងមានផាសុកភាពវាអាចផ្ទុកទម្ងន់បាន 2000 pound នៅខាងកន្ទុយក្រោយហ្នឹងហើយបើនៅខាងមុខហ្នឹងឯងខាងមុខគឺដោយសារវាជា LED electronic សុទ្ធ គឺវាអត់មានម៉ាស៊ីនទេអញ្ចឹងផ្នែកខាងមុខគឺអាចផ្ទុកបានទម្ងន់ 400 pound រថយន្ត Ford ក៏អាចប្រើប្រាស់បានដូចជាម៉ាស៊ីនភ្លើងដែរនៅពេលដែលយើងមិនមានភ្លើងប្រើប្រាស់ដូចជាពេលដែលយើងទៅ camping ឬក៏ផ្ទះយើងដាច់ភ្លើងគឺវាអាចបញ្ចេញកម្លាំងអគ្គិសនី 9.6 kW ខាងមុខគឺយើងអាចប្រើបាន 240 kW កម្លាំងដែលបញ្ចេញនៅកន្ទុយក្រោយហ្នឹងគឺ 7.2 kW អញ្ចឹង review ត្រួសត្រួសអំពីរថយន្ត Ford M150 Lightning ជួបគ្នាវីដេអូក្រោយទៀត